កណាសូមនមស្ការថ្វាយបង្គំពោះបាទកណាគ្រប់ព្រះអង្គចម្រើនពរញាតិញោមទីចិត្តទីឆ្ងាយទាំងអស់គ្នាក៏ដែលបានឃើញវីដេអូនេះបាទវីដេអូហើយថតចេញពីវត្តកំផែងបាទវត្តបាការនិវេសហៅវត្តកំផែង ដែលស្ថិតនៅភូមិកម្មកសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងខេត្តបាត់ដំបងបងទេសភាពខាងកើតព្រះវិហារបងដល់ព្រះវិហារនេះខាងកើតព្រះវិហារឬក៏ខាងមុខព្រះវិហារមានការរៀបចំស្អាតបងស្អាត លើនេះមានការដាក់តុងដាក់អីបដាបដារៀបចំដោយលោកគ្រូប្រជាធិការបងហើយនឹងក្រុមការងារជួយកិច្ចការងារវត្តមានប្រសង់មានក្រហោះអញ្ចឹងទៅឥឡូវដាក់តុងដាក់អីហើយដោយសាររៀបចំកម្មវិធីបុណ្យឆ្លងពិសេសដី តម្កល់ព្រះសរីរិកធាតុហើយផងហើយនឹងរូបសម្ដាសាវកទាំង12ផងបងដាក់បានខ្លះនៅខ្លះហើយស្អែកតាមដំណឹងឃើញស្អែកនេះប្រហែលជាត្រូវយកមកប្រគ្រប់បងតាមញោមគណៈកម្មការគាត់បានលើកឡើង ឥឡូវនេះគឺចិត្តដល់ថ្ងៃបុណ្យស្អាតបើស្អាតមែនទែនហើយញាតិញោមយាយជីតាជីអីគាត់រៀបចំបោសសម្អាតជឹកជោគចាំងកាត់ឆ្កាអីចឹងទៅហើយស្អាតហើយនៅខាងនោះក៏ច្រើនអ្នកដែរព្រះសង្ឃក៏រៀបចំតបតែងភ្លើង ណាភ្លើងដូចជាតុងដូចជាអីណាឃើញស្អាតបើស្អាតណាការរៀបចំឥឡូវបន្ទាប់ទៅយើងទៅមើលខាងក្រោមជុំវិញម្ដងព្រោះនេះស្មាថតពីលើសាលាពុទ្ធកៈទៅឃើញផ្ទៃស្អាតបើឥឡូវនេះរៀបចំតុងរៀបចំសម្អាតអីហើយញាតិញោមយាយជីតាជីគណៈកម្មការចារសង្ឃតបតែងរៀបចំបុណ្យឆ្លងថ្ងៃ6ថ្ងៃ7កើតនេះបាទ6 7កើតខែកដឹកត្រូវថ្ងៃទី27 28បាទលើលវងសុកឡើង សុកឡើងកាត់ទៅកាត់ដើមនេះស្វិតណាស់ដើមហ្នឹងដើមចេក100ស្ទាប់ហ៎រឹងនេះស្វិតណាស់ដើមហ្នឹងយោមនៅនោះ ហើយចម្រើនពរព្រោះញាតិញោមដែរញាតិញោមទីចិត្តទីឆ្ងាយនេះទេសភាពក៏ដូចជាសួនមុខវត្តកំផែងដែលពីមុនសួនសម្រាប់លំអក៏ឥឡូវសួនសម្រាប់បូជាចំពោះបច្ចេកដីហើយមានតម្កល់ព្រះបរមសារីរិកធាតុបង ហើយកែលម្អសួនដោយលោកគ្រូវិជ្ជាអធិការចានកម្មការហើយមានការតុបតែងរៀបចំស្អាតបងឥឡូវនេះស្អាតមានផ្កាមានដើមឈើមានតាំង រូបសំណាកនៃព្រះអនុរុទ្ធបងព្រះអនុរុទ្ធហើយច្រើនព្រះអង្គ នៅខ្លះមិនទាន់បានមកដល់ហើយ ហើយខាងនេះព្រះរាហុលបងព្រះរាហុលយើងគ្រប់នៅតាមផ្លូវនិងជុំវិញបច្ចេកដីនេះគឺមានច្រើន12ព្រះអង្គខាងនោះបណ្ណាល័យបងបណ្ណាល័យក៏ជាកន្លែងព្រះគ្រូចតកាគង់នៅសពថ្ងៃ ខាងលិចនេះព្រះវិហារបើទល់មុខជាមួយនឹងសួនបច្ចេកដីនេះព្រះវិហារវត្តកំផែងអឺនេះព្រះអានន្ទបើព្រះអានន្ទតំណាងព្រះអានន្ទរូបសំណាកឃ្លាំងធัวបើចេះចាំស្ដាប់ពីព្រះសម្មាសម្ពុទ្ធនឹងច្រើន ហើយនៅច្រើនព្រះអង្គទៀតដែរមិនទាន់បានដាក់អានោះដំរីដែលតែងពីដើមស្នាយហើយក៏នេះដំរីដែរដំរីពីអាស៊ីម៉ង់អានេះរូបសំណាកព្រះសារីបុត្របងពណ៌ស្អាតណាថ្មលាបស្លិចទៅគឺស្អាតបង នេះសេះបើសេះព្រះអង្គចេញបួសចេញសាងភ្នោះណាដាក់តុងតុងអានេះព្រះអញ្ញាកោដញ្ញៈព្រះសង្ឃដំបងគេបានបួស ក្នុងចំណោមបញ្ញវគិយវិខុ5ព្រះអង្គហើយក៏ជាព្រះថេរៈដែលពោពេញដោយរតញ្ញូបុគ្គលបូកមុនគេក្នុងចំណោមព្រះសង្ឃទាំងអស់ហើយក្នុងចំណោម5ព្រះអង្គហ្នឹងក៏បានសម្រេចធម៌មុនគេដែរអញ្ញាកោដញ្ញោ នេះព្រះមុគលានបងព្រះមុគលានតែចឹងស្អាតដែរបងសួនសួនយើងស្អាតវត្តកំផែងណាបងញាតិញោមជើញមកប៉ុនផងបងជើញមកប៉ុនថ្ងៃទីថ្ងៃ6 7កើតខែកដឹកយើងហ្នឹងថ្ងៃនេះ3កើតហើយបងនៅ3ថ្ងៃប៉ុនណា6 7កើតអានេះព្រះវត្តបៈក្នុងចំណោមបញ្ញវគិយទាំង5ដែរបង ចេតិយព្រះវិហារស្អាតបងស្អាតណាស់និយាយរួមទៅតុបតែងហើយស្អាតសេះខាងនេះញាតិញោមគាត់សម្អាតទីធ្លាបន្តស្មៅអី ញាតិញោមច្រើនកាប់ឆ្កាយញោម ដឹងលោកគ្រូ3វត្តទៀត តាមចាស់មានឥឡូវមានតម្លឹងផងមកពី ពោតែមានព្រលឹងយូរទេតាបើអត់សាច់ទេខ្ញុំថាមានព្រលឹងបាត់ព្រលឹងចប់ហ៎ហើយជាងបានមកជុំហើយញាតិញោមបងខាងអត់ពីខាងជើងបន្តិច ចឹងទៅស្អាតហើយបងស្អាតរៀបចំចឹងញាតិញោមអញ្ជើញមកឃើញហើយបងថ្ងៃបុណ្យនេះនៅប្រហែលថ្ងៃទៀត ញាតិញោមបោះសម្អាតបាទព្រោះអីដោយឡែកនៅខាងនេះរៀបចំនៅកន្លែងធ្វើកុដណាប្រគេនព្រះអង្គគ្រូព្រះសង្ឃណាសម្អាតកន្លែងហើយនៅតែបុកគ្រឹះគ្រឹះចាប់ផ្ដើមធ្វើបាទនៅកន្លែង ដាក់សម្រាមពីមុនមុខកុដអាត្មានេះឯងបាទមុខកុដចិត្តបានមានកុដមួយទៀតតនេដីទៅកន្លែងហ្នឹងមួយដុំហើយរើរោងដាក់រទេះសពហ្នឹងទៅដាក់នៅខាងលិចកុដនោះវិញបាទអញ្ចឹងប៉ុណ្ណឹងបាទ។